ស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Emma TT ជាមួយនឹងព័ត៌មានខ្លីៗសម្រាប់ព័ត៌មានមួយនេះដែរក៏ដាក់ចំណងជើងថាស្ដាប់ហើយរំភើបចិត្តជំនួសគ្រឿងអលង្ការមួយឈុតដែលពាក់នៅពេលយប់ខ្ញុំសន្សំលុយពាក់កណ្ដាលជីវិតតម្រងតែបានថ្ងៃនេះគឺជាពេលវេលាដ៏ពិសេសបំផុតចា៎សម្រាប់តារាកំ pl ែងស្រីសុកាន់ដាហើយខ្ញុំគឺបានរៀបចំមង្គលការជាមួយនឹងស្វាមីកៃដរហើយក៏ជាក្តីស្រមៃរបស់នាងដែលបងទុកអស់ជាយូរឆ្នាំណាស់មកហើយក្នុងនោះដែរគណៈពេលដែលកម្មវិធីត្រូវបានបញ្ចប់សពគ្រប់ចាំគណៈពេលដែរកម្មវិធីក៏ត្រូវបានបញ្ចប់សពគ្រប់នៅឡើយតែការរំកំសែងពីសំណាក់ភ្ញៀវកិត្តិយសដែលអញ្ជើញចូលរួមដោយមានតារាសិល្បៈនិងបងប្អូនជិតឆ្ងាយទាំងឡាយអ្វីដែលសំខាន់សម្រាប់របស់លោកខ្ញុំក្នុងវេលាកាត់នំពិតជាធ្វើឲ្យអ្នកចូលរួមនិងហ្វេនហ្វេនទាំងអស់បាក់ភ្នែកធំធំព្រោះមនុស្សស្មានថាអ្នកនាងស្រស់ស្អាតខ្លាំងជាមួយនឹងឈុតរ៉ូបមួយឈុតវែងអន្លាយយ៉ាងដូចនេះសោះជាពិសេសគ្រឿងអលង្ការរបស់នាងក៏ត្រូវបានរចនាម៉ូដយ៉ាងល្អឥតខ្ចោះហើយវាជារបស់អ្នកនាងផ្ទាល់ទៀតផងដែលអ្នកនាងបានព្យាយាមសន្សំលុយកាក់សែនតម្រាំតែបានគ្រឿងទាំងនោះមកហើយជាលុយរបស់នាងដែលបានមកពីការលក់សាច់ក្រកនិងមុខរបររកស៊ីរបស់នាងផ្សេងផ្សេងទៀតប៉ុន្តែទោះជាយ៉ាងណាក្តីក៏នាងមិនបានប្រាប់ពីតម្លៃនៃគ្រឿងអលង្ការនោះដែរដើម្បីការពារសុវត្ថិភាពផ្ទាល់ខ្លួនរបស់នាងតែក៏ដឹងថាគ្រឿងអលង្ការនោះក៏មានតម្លៃខ្ទង់ 10,000 ដុល្លារហើយបានជាខ្ញុំមិនហ៊ាននិយាយចូលរួមអបអរចាទៅដល់ចានាងខ្ញុំក៏ដូចជាស្វាមីចាដែលបានសម្រេចនៃក្តីបំណងបងប្រាថ្នាចាអញ្ចឹងនិយាយក្រឡេកមើលគ្រឿងអលង្ការក៏មានឈុតនឹងទេគឺថាឃើញថាពិតជាស្រស់ស្អាតមែនទែនចាចាអញ្ចឹងសូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចានដែលចំណងជើងថាហិនលីដាចេញមុខទំលេរឿងចាន់កានីមលរើសអាងចន្លាកាលពីមហាជនទូការីគុណយ៉ាងខ្លាំងទៅលើសកម្មភាពរើសអាងវិមិត្តរួមក្រុមឈានដល់ពិធីការនីស្រីដល់ល្បីគឺអ្នកនាងកៅចាន់នីមលនៅក្នុងកម្មវិធី X Factor Cambodia ទៅលើបេក្ខភាពលៀងចន្លាដែលជាពិធីការនីរូបនេះគឺមិនបានអោបនាងនោះមកដល់ពេលនេះអតីតបេក្ខភាព Cambodian Idol នាងហិនលីដាគឺបានចេញមុខមករៀបរាប់ប្រាប់ខ្ទេចជំវិញរឿងនេះថាតាមបទពិសោធន៍របស់នាងខ្ញុំនៅក្នុងការប្រឡងបើជាពិធីករឬពិធីការនីត្រូវបានកំណត់មិនអោយប៉ះពាល់បេក្ខជនក្នុងរបៀបមួយមិនសមរម្យបានទេជាពិសេសការប៉ះលើស្បែកឬអោបលើកលែងតែជិះមិនបានបេក្ខភាពវាផ្ដាច់ព្រាត់ចាញ់ដៃឈិនមនិចនាងហ៊ីលដាបន្ថែមទៀតថាទូនីតិមួយដែរគឺជួយអបអរបេក្ខជនហើយជួយឲ្យគាត់ឈរបែរចំកាមេរ៉ាដើម្បីឲ្យទស្សនិកជនមើលឃើញអារម្មណ៍ពិតរបស់បេក្ខជនពេលទទួលលទ្ធផលនេះជាបច្ចេកទេសការផ្ដិតយកអារម្មណ៍ពិតរបស់បេក្ខជនមិនមានភាពងាយស្រួលទេពិធីករឬពិធីការនីត្រូវតែវៃឆ្លាតហើយរហ័សទើបជួយអ្នកកាន់កាមេរ៉ាឲ្យថតប្លង់អារម្មណ៍ពិតបានលឿនការពីកំឲ្យថតបានតែក្រោយខ្នងដែលបានឃើញតែទឹកមុខចាអញ្ចឹងគឺថាមានមតិច្រើនដែលគាត់គិតថានៅនឹងកាយចន្ទនិមលនោះគឺរើសអាងចាឬអាងទៅដល់ចន្ទឡាណាចាហើយតាមពិតទៅការបកស្រាយរបស់គាត់ចាក៏ម្យ៉ាងដែរចាគឺមិនមែនជាការអាងទេគឺគ្រាន់តែចង់បង្ហាញចាទៅដល់កាមេរ៉ាឲ្យគាត់នឹងចាប់ប្លង់បានងាយស្រួលចាចាឲ្យព័ត៌មានចុងក្រោយនេះគឺតកតងទៅនឹងចន្ទឡាដដែលចាល្បីមែនទែនចារឿងរ៉ាវរបស់គាត់ណាចាគឺថាចាអតីតតារាចម្រៀងរ៉ក់មូលីកាហ្នឹងគឺបានយកគ្រឿងបរិភោគចាទៅដល់ចាប្រគល់ជូនទៅដល់ចន្ទឡាចានឹងអធិវិការមួយចំនួនផងដែរមូលីកាអតីតតារាចម្រៀងប្រចាំផលិតកម្មរ៉ក់និងជាម្ចាស់ហាងមូលីកាខូស្មេទិកបានជួបជាមួយនឹងតារាចម្រៀងកំសត់និងជាបេក្ខភាព X Factor Cambodiarដោយការទី1ចាកញ្ញាលៀងចន្ទឡានឹងប្រកួតថវិកាចំនួន500ដុល្លារហើយការពីថ្ងៃ8សីហានៅហាងរក្សាសម្រស់របស់នាងក្នុងខណ្ឌដូនពេញរាជធានីភ្នំពេញមូលីកាបានឥដឹងថាពីដំបូងនាងក្រុងជូនតែប្រាក់ចំនួន500ដុល្លារទៅដល់កញ្ញាលៀងចន្ទឡាប៉ុណ្ណោះតែដោយសារឃើញសភាពកញ្ញាចន្ទឡាគួរឲ្យអាណិតខ្លាំងទើបនាងជិះទុកទៅទិញអង្ករ2ការុងមី5កែនិងទឹកផ្លែឈើ5កែដើម្បីឲ្យគាត់ទុកឲ្យម្ដាយរបស់គាត់ហូបព្រោះថាពេលនេះលើថាម្ដាយរបស់ចន្ទឡាឈឺដាក់សេរ៉ូមនៅផ្ទះមូលីកាក៏បានបន្ថែមថាទឹកប្រាក់ទាំងនេះគឺអាចសម្រាលការលំបាករបស់ចន្ទឡាបានមួយរយៈពិសេសគឺពេលដែលនាងឡើងឆាអាចទិញរបស់ដែលនាងចង់ចាំបាច់ប្រើបានម្ចាស់ហាងកូស្មេទិករូបនេះថាដោយសារនាងខ្លោបក្រលំបាកនិងជាក្មេងកំព្រាផងទើបយល់ពីការលំបាករបស់ចន្ទឡាហើយនាងជួយដោយចិត្តស្មោះទៅតាមលទ្ធភាពដែលមានតែប៉ុណ្ណោះចាចឹងគឺជាសកម្មភាពគឺជាការថតរូបជុំគ្នាចារវាងកញ្ញាមូលីកានិងអាចារ្យឡាចាចឹងឃើញថាមានអ្នកអណិតក៏ដូចជួយច្រើនចាទៅដល់អាចារ្យឡាចាចឹងខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈយើងទៅត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបគ្នានៅវីដេអូក្រោយទៀត